អ្នកភូមិនៅប៉ាន់យៀនដែលធ្លាប់រស់នៅក្នុងតំបន់ភ្នំមួយនៅខេត្តឈិងហៃភាគពាយ័ព្ទប្រទេសចិនឥឡូវនេះកំពុងទទួលបានជីវិតថ្មីដោយសារគម្រោងផ្លាស់ប្ដូរទីលំនៅរបស់រដ្ឋាភិបាលរដ្ឋាភិបាលចិនបានកំណត់ចុងឆ្នាំ2020ជាពេលវេលាកំណត់របស់ខ្លួនសម្រាប់ការលុបបំបាត់ភាពក្រីក្រដាច់ខាតហើយរដ្ឋាភិបាលមូលដ្ឋាននៅក្នុងតំបន់ដែលរងគ្រោះដោយភាពក្រីក្រកំពុងចាត់វិធានការដោយមើលឃើញពីស្ថានភាពផ្សេងៗគ្នានិងជួយឲ្យប្រជាជននៅក្នុងតំបន់ស្វែងរកវិធីដើម្បីកាត់បន្ថយភាពក្រីក្រភូមិប៉ាន់យៀនធ្លាប់ស្ថិតនៅក្នុងតំបន់ភ្នំដាច់ស្រយាលនិងក្រីក្រហើយត្រូវបានផ្លាស់ប្ដូរទីតាំងថ្មីចម្ងាយ10គីឡូម៉ែត្រពីទីប្រជុំជនក្នុងឆ្នាំ2016ដែលជាផ្នែកមួយនៅក្នុងកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលនៅក្នុងតំបន់ដើម្បីនាំអ្នកភូមិចេញពីភាពក្រីក្រអ្នកភូមិលីយូជីងបាននិយាយថាមុនពេលផ្លាស់ប្ដូរទីលំនៅប្រជាជនខ្លះមានការព្រួយបារម្ភអំពីជីវិតនៅពេលដែលពួកគេបានផ្លាស់ប្ដូរទីតាំងថ្មីហើយពួកគេបារម្ភពីអ្វីដែលពួកគេនឹងបរិភោគប្រសិនបើពួកគេមិនអាចធ្វើកសិកម្មបានដូច្នេះកម្មវិធីកាត់បន្ថយភាពក្រីក្រនៅតាមមូលដ្ឋានបានព្យាយាមរកមធ្យោបាយជាច្រើនដើម្បីជួយបង្កើនប្រាក់ចំណូលដល់អ្នកភូមិជាមួយនឹងការវិនិយោគរបស់រដ្ឋាភិបាលចំនួន3លានយន់ឬប្រហែលនឹង439,200ដុល្លារអាមេរិកអូសៀនផាន់សៀវត្រូវបានបង្កើតឡើងនៅក្នុងស្រុកដើម្បីបង្កើនប្រាក់ចំណូលរបស់អ្នកភូមិដែលអូសៀននេះមានទំហំ1500ម៉ែត្រការ៉េនៅក្នុងរយៈពេល2ឆ្នាំកន្លងមកនេះភូមិនេះបានសាងសង់គ្លីនិកអូសៀនអេកូឡូស៊ីមជ្ឈមណ្ឌលពាណិជ្ជកម្មអេឡិចត្រូនិកនិងកន្លែងសាធារណៈផ្សេងៗទៀតនៅខែកញ្ញាឆ្នាំនេះសាលាមត្តេយ្យ1ក៏ត្រូវបានដាក់ឲ្យប្រើប្រាស់បន្ទាប់ពីសាងសង់អស់រយៈពេលកន្លះឆ្នាំឧស្សាហកម្មជនជាតិទាំង10ប្រាក់ចំណូលរបស់អ្នកភូមិម្នាក់ៗបានឈានដល់7309យួនឬប្រហែលនឹង1070ដុល្លារអាមេរិកនៅក្នុងឆ្នាំ2017ដែលមានន័យថាភូមិនេះត្រូវបានគេដកចេញពីភាពក្រីក្រទាំងមូលប្រជាជនមានប្រាក់ចំណូលប្រចាំឆ្នាំទាបជាង2300យួនឬប្រហែលនឹង33,258ដុល្លារអាមេរិកដែលត្រូវបានកំណត់ការរស់នៅក្រៅបន្ទាត់ភាពក្រីក្រនៅប្រទេសចិន។